អ្នកមានរឿងអ្វីស្រែរបស់ខ្ញុំគ្មានទឹកមិនអាចធ្វើស្រូវបានទេបានហើយឈប់យំទៅនេះប្រហែលដោយសារតែគ្មានភ្លៀងធ្លាក់ហើយមើលទៅមែនហើយប្រឡាយទឹកនៅទីនេះក៏មិនសូវមានទឹកដែរដូច្នេះហើយទើបទឹកមិនហូរទៅដល់ស្រែរបស់ខ្ញុំអញ្ចឹងតទៅមើលទំនប់ទឹកខាងលើដើម្បីស្វែងរកមូលហេតុជាមួយគ្នាអូនេះស្អីគេហ្នឹងវាគឺជាទំនប់ទឹកមើលទៅពិតជាធំសម្បើមណាស់ខ្ញុំយល់ហើយព្រោះតែរចនាសម្ព័ន្ធទឹកស្អីគេនឹងហើយបានរារាំងទឹកស្ទឹងមិនឲ្យហូរទៅក្រោមបានទេសូមស្ងប់អារម្មណ៍សិនទៅនេះហៅថាទំនប់ទឹកតើអូពិតជាអស្ចារ្យណាស់ផ្នែកខាងលើនៃទំនប់ទឹកមើលទៅមានទឹកច្រើនណាស់ទំនប់ទឹកគឺជាអ្វីទំនប់ទឹកគឺជាសំណង់មួយសម្រាប់ដង្កល់ទឹកស្ទឹងទុកទំនប់ទឹកគឺអាចទុកទឹកស្ទឹងមិនឲ្យហូរនៅពេលដែលមានភ្លៀងធ្លាក់ច្រើនហើយពេលដែលគ្មានភ្លៀងធ្លាក់គឺអាចបង្ហូរទឹកនោះបានឈប់សិនដោយសារតែគេសាងសង់ទំនប់ទឹកទើបធ្វើឲ្យលំហូរទឹកក្នុងស្ទឹងមានការថយចុះអត់ទេមិនមែនអញ្ចឹងនោះទេសូមក្រឡេកមកមើលខាងនោះវិញស្អីគេតើគាត់កំពុងធ្វើអ្វីទឹកចេញមកច្រើនណាស់បរិមាណទឹកគឺអាចគ្រប់គ្រងបានដោយទំនប់ទឹកអូខ្ញុំយល់ហើយហេតុអ្វីកន្លងមកមិនដែលបើកទឹកចេញច្រើនដូចបែបនេះអញ្ចឹងទាំងនេះគឺមកពីគ្មានការកំណត់អំពីការបើកទឹកឲ្យបានច្បាស់លាស់ហ្នឹងណាដូច្នេះយើងត្រូវតែនាំគ្នាគិតពីរបៀបនៃការប្រើប្រាស់ទំនប់ទឹកឲ្យបានច្បាស់ទាំងអស់គ្នាយេល្អណាស់ឥឡូវមានទឹកហូរមកដល់ស្រែរបស់ខ្ញុំហើយចាប់ពីពេលនេះទៅស្រែរបស់ខ្ញុំអស់ក្តីបារម្ភទៀតហើយនៅឯស្រែរបស់ខ្ញុំក៏មានទឹកច្រើនដែរស្រូវមើលទៅលូតលាស់បានល្អណាស់ទឹកច្រើនណាស់ទុកវាសម្រាប់តែស្រែរបស់យើងប៉ុណ្ណោះហាគិតយកដីទប់ទឹកកុំឲ្យហូរសិនយីហេតុអ្វីបានជាគ្មានទឹកហូរភ្លាមអញ្ចឹងអត់មែនហេតុអ្វីលួចទឹករបស់យើងខ្ញុំមិនដឹងស្អីទេឈប់ទឹកគឺសម្រាប់ទាំងអស់គ្នាត្រូវតែចែកគ្នាបាទខ្ញុំយល់ហើយហាខ្ញុំយល់ពីប្រព័ន្ធធារាសាស្ត្រហើយអ្នកដែលរស់នៅខ្សែទឹកខាងលើពេលប្រើប្រាស់ទឹកត្រូវតែគិតពីអ្នកដែលរស់នៅខ្សែទឹកខាងក្រោមដើម្បីឲ្យទឹកហូរត្រូវតែស្ដារនិងសម្អាតប្រឡាយទឹកឲ្យបានស្អាតដូចដែលបានរៀបរាប់កន្លងមកអង្គការដែលបានគិតពីរបៀបប្រើប្រាស់និងការគ្រប់គ្រងទឹកព្រមទាំងកន្លែងស្ដារនិងសម្អាតគឺសហគមន៍កសិករប្រើប្រាស់ទឹកជាអក្សរកាត់ដែលហៅកាត់ថាសកបតឈប់សិនការប្រើប្រាស់ទឹកមិនមែនសម្រាប់តែកសិកម្មមួយមុខតែប៉ុណ្ណោះនោះទេមែនហើយយើងត្រូវកាត់ទឹកសម្រាប់ប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃដូចជាធ្វើម្ហូបបោកខោអាវហូបចុកដាក់និងឡាក់តាមបណ្ដារោងចក្រមួយចំនួនធំត្រូវការទឹកដើម្បីធ្វើប្រតិបត្តិការផងដែរសូមគិតដល់បរិស្ថានត្រីត្រូវការទឹកច្រើនណាស់ដើម្បីរស់ហើយបើគ្មានទឹកក៏គ្មានត្រីសម្រាប់នេសាទផងដែរតាមការពិតទៅទឹកពិតជាមានសក្តានុពលយ៉ាងខ្លាំងចរន្តទឹកហូរអាចបង្កើតកម្លាំងថាមពលបានអូយឆ្លោប្រកែកគ្នាទៀតហើយលោកអើយប្រសិនបើមានទឹកកាន់តែច្រើននោះវាពិតជាប្រសើរណាស់តើទឹកទាំងនោះវាហូរមកពីទីណាខ្ញុំដឹងទឹកហូរមកពីទំនប់ទឹកច្បាស់ជាហូរមកពីភ្នំព្រោះតែមានភ្នំមួយនៅម្ខាងទៀតនៃទំនប់នោះមិនមែនអញ្ចឹងទេទឹកនៅស្រុកខ្មែរយើងខ្ញុំគិតថាហូរមកពីបឹងទន្លេសាបពួកឯងពិតជាមិនដឹងថាបឹងទន្លេសាបនឹងធំប៉ុណ្ណានោះទេតែអ្នកនិយាយស្អីគេហ្នឹងទឹកវាច្បាស់ជាបានមកពីសមុទ្រដ៏ធំនោះហើយតើធ្លាប់បានទៅលេងខេត្តព្រះសីហនុអត់ហ្នឹងទឹកគឺបានមកពីសមុទ្រទេទឹកចេញពីក្រោមដីអ្នកស្គាល់អណ្ដូងទេបើជីកខួងដីទឹកនឹងផុសចេញមកអ្នកទាំងអស់គ្នាពិតជាឆោតណាស់អ្នកទាំងអស់គ្នាពិតជាស្គាល់ទឹកភ្លៀងហើយទឹកភ្លៀងគឺធ្លាក់មកពីលើមេឃអ្នកទាំងអស់គ្នានិយាយនេះពិតជាត្រឹមត្រូវតើត្រឹមត្រូវទាំងអស់មែនទេទឹកភ្លៀងធ្លាក់ចុះពីលើមេឃព្រមទាំងទឹកដែលហូរពីភ្នំហូរចូលទៅក្នុងទន្លេបឹងសមុទ្រនិងជ្រាបចូលក្នុងដីបន្ទាប់មកទឹកទាំងនោះបានរំហួតឡើងទៅលើមេឃហើយคล้ายជាពពកហើយពពកបង្កើតបានជាទឹកភ្លៀងទឹកគឺមានវិវត្តទៅវិញទៅមកអញ្ចឹងណានិយាយអញ្ចឹងស្រុកខ្មែរយើងមានសម្រាមច្រើនជ្រោះរាយប៉ាយច្រើនណាស់នៅក្នុងទឹក
វាពិតជាក្រខ្វក់ខ្លាំងណាស់ព្រះអើយដូច្នេះអ្នកទាំងអស់គ្នាត្រូវតែចេះសម្អាតទឹកឲ្យបានស្អាតតោះអញ្ចឹងពីពេលនេះទៅយើងរួមគ្នាចាប់ផ្ដើមគិតពីរបៀបសម្អាតទឹករបៀបប្រើប្រាស់ទឹកនិងរបៀបបែងចែកទាំងអស់គ្នាក្រុមអ្នកប្រើប្រាស់ទឹកបានជួបនិយាយនិងពិភាក្សាគ្នាពីរចនាសម្ព័ន្ធនៃការគ្រប់គ្រងទឹកដែលត្រូវបានគេហៅថាគណៈកម្មាធិការគ្រប់គ្រងអាងស្ទឹងជាអក្សរកាត់ហៅថា OBMC តាក់ទងនឹងទឹកសូមទាំងអស់គ្នាកុំឆ្លោះប្រកែកគ្នាសំខាន់ត្រូវតែចេះពិភាក្សាចែករំលែកគ្នាទៅវិញទៅមកទៅល្អខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់ទឹកប្រកបដោយការយោគយល់អធ្យាស្រ័យគ្នាល្អទៅវិញទៅមកសំណួរអំពីទឹកជាមួយខ្ញុំបាទវត្តទីជាឧបករណ៍សម្រាប់ធ្វើអ្វីទី1មានទំនាក់ទំនងជាមួយអវកាសទី2មានទំនាក់ទំនងជាមួយអង្គតែនទូរទស្សន៍ទី3ជាឧបករណ៍សម្រាប់វាស់កម្ពស់ទឹកទី4បង្គោលសម្រាប់ចងគោ3 2 1ចម្លើយត្រឹមត្រូវគឺទី3ឧបករណ៍នេះគឺប្រើដើម្បីវាស់បរិមាណលំហូរនៃទឹកនិងវាស់កម្ពស់ទឹកស្ទឹងវាមិនមែនជាបង្គោលសម្រាប់ចងគោនោះទេក្រៅពីនេះវាប្រើប្រាស់សម្រាប់វាស់បរិមាណទឹកភ្លៀងពេលដែលអត់មានទឹកភ្លៀងធ្លាក់គឺអាចជួយប្រាប់ពីសញ្ញាដើម្បីឲ្យសន្សំទឹកភ្លៀងទុកហើយពេលដែលមានទឹកច្រើនវាអាចជួយប្រាប់ពីសញ្ញាអាសន្ននៃទឹកចំនួនបានអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញឧបករណ៍នេះនៅតាមមាត់ស្ទឹងហើយអញ្ចឹងខ្ញុំសូមចូលដល់សំណួរទី2អាយ៉ាមានសំរាមច្រើនណាស់នៅក្នុងទឹកបើសិនជាបោះចោលសំរាមក្នុងទឹកទន្លេស្ទឹងឬប្រឡាយទឹកតើនឹងមានអ្វីកើតឡើងខ្លះទី1ស្ទះប្រឡាយទឹកនិងស្ទឹងដែលធ្វើឲ្យទឹកមិនហូរទី2ទឹកឡើងខ្មៅហើយទាំងអស់គ្នាមិនអាចប្រើប្រាស់បានទេទី3ត្រីនៅក្នុងសមុទ្រទន្លេស្ទឹងបឹងនឹងងាប់ទី4វាបណ្ដាលឲ្យកើតជំងឺផ្សេងៗ3 2 1ចម្លើយត្រឹមត្រូវគឺទាំងអស់បើសិនជាបោះចោលសំរាមនៅក្នុងទឹកទន្លេស្ទឹងឬប្រឡាយទឹកវានឹងធ្វើឲ្យទឹកក្លាយទៅជាក្រខ្វក់ព្រមទាំងសត្វដែលរស់នៅក្នុងទឹកនឹងត្រូវងាប់ហើយសត្វមូសដែលកើតចេញពីទឹកកខ្វក់នោះវានឹងបង្កឲ្យកើតជំងឺផ្សេងៗជាដើមបើសិនជាសំណង់បង្ហូរទឹកខូចក៏ទឹកមិនអាចហូរបានដែរដូច្នេះហើយបើសំណង់បង្ហូរទឹកខូចត្រូវតែជួសជុលដើម្បីឲ្យអ្នកភូមិដែលរស់នៅខ្សែទឹកខាងក្រោមអាចមានទឹកសម្រាប់ប្រើប្រាស់បានទេសភាពពិតជាស្រស់ស្អាតខ្លាំងណាស់ឥឡូវនេះសូមចូលដល់សំណួរចុងក្រោយតើនេះគឺជារូបភាពអ្វី3 2 1ចម្លើយត្រឹមត្រូវគឺទេសភាពស្រុកស្រែនៅស្រុកខ្មែរប្រហែលជាអ្នកទាំងអស់គ្នាធ្លាប់ឃើញវាជារៀងរាល់ថ្ងៃវាពិតជាស្រស់ស្អាតខ្លាំងណាស់ស្រែរបស់ខ្ញុំក៏ជាស្រែមួយដែលស្ថិតក្នុងចំណោមទេសភាពស្អាតទាំងនោះដែរបើសិនជាគ្មានទឹកទេទេសភាពដ៏ស្រស់ស្អាតនេះក៏មិនអាចមានដែរហើយបើប្រជាកសិករយើងព្យាយាមធ្វើស្រែចម្ការគឺនឹងអាចមើលឃើញទេសភាពដ៏ស្រស់ស្អាតនេះជារៀងរាល់ឆ្នាំអង្គរវត្តក៏ដូចគ្នាដូនតាចំនួនដើមខិតខំប្រឹងប្រែងកសាងទំនប់បារាយណ៍សម្រាប់គ្រប់គ្រងទឹកដូច្នេះហើយទើបបច្ចុប្បន្ននេះក៏មានទេសភាពស្រស់ស្អាតដែរត្រឹមត្រូវអរគុណអ្នកទាំងអស់គ្នាតោះទាំងអស់គ្នាយើងត្រូវតែរួមគ្នាថែរក្សាប្រឡាយទឹកឲ្យបានគង់វង្សដើម្បីទុកសម្រាប់កូនចៅយើងក្រោយទៀត